ហេតុអីបាននៅពេលដែលយើងមានសេចក្តីស្នេហាស្រឡាញ់នរណាម្នាក់នៅពេលដែលមិនបានសម្រេចដោយបំណងខ្លះបែរទៅជាមានការទៅបៀតបៀនជីវិតម្ខាងទៀតដូចជាការបាញ់បោះសម្លាប់តាមការនឹកឃើញរបស់ខ្លួនឯងប្រច័នហួងហែងអាហ្នឹងគឺមិនតន់คล้ายជាប្តីឬក៏ប្រពន្ធរបស់យើងផងយើងហ៊ានប៉ុណ្ណឹងទៅហើយចុះតម្រាំคล้ายជាប្តីជាប្រពន្ធរបស់យើងថាតើរោគសុភមង្គលទុកនៅក្នុងគ្រួសារហ្នឹងដោយរបៀបណាវាមិនអាចទេអញ្ចឹងដំណោះស្រាយនៅពេលណាដែលមានវិបត្តិព្រោះសេចក្តីស្នេហាដំណោះស្រាយគឺត្រូវយល់ខ្លួនឯងសិនយល់បេះដូងរបស់ខ្លួនឯងសិនហើយសួរសំណួរមកខ្លួនឯងសិនថាតើយើងជាមនុស្សប្រភេទណាណាហើយយើងចង់បានអ្វីឲ្យប្រកបពីគេមកហើយយើងធ្វើខ្លួនយើងបែបណាទើបបានជាគេមិនស្រឡាញ់សួរខ្លួនឯងហើយវាមានសំណួរច្រើនជាងនឹងទៀតសួរទៅនៅពេលដែលសួរសំណួរទាំងអស់នឹងហើយយើងអាចឆ្លើយខ្លួនឯងបានយើងនឹងដឹងថាអូចំណុចខ្វះខាតឬក៏មិនខ្វះខាតក៏ប៉ុន្តែម្ខាងទៀតគឺគាត់មិនមាននិស័យជាមួយយើងគាត់អស់និស័យជាមួយយើងចឹងវាមិនតែប៉ុណ្្នឹងដំណោះស្រាយគឺថាដោះលែងណាព្រមទទួលយកការពិតមនុស្សមានជួបមានព្រាត់មានស្រឡាញ់មានស្អប់ជាធម្មតាអញ្ចឹងយើងមិនអាចទៅប្រកែប្រកាន់ប្រកែកអឺថាអញ្ចេះថាអញ្ចោះតាមការនឹកឃើញរបស់យើងទេអញ្ចឹងយើងកុំទៅគិតរឿងអញ្ចឹងពីព្រោះបញ្ហាវាមិនមែនបញ្ចប់ទៅដោយការយកភាពមិនដឹងរឿងឬក៏គ្មានហេតុផលនឹងដោះស្រាយគឺមិនអាចទេអញ្ចឹងកុំយករឿងដែលគ្មានហេតុផលមកដោះស្រាយបញ្ហាជាស្រ័យខ្ញុំមានបញ្ហាភ្នែកទេនៅក្នុងคลิปវីដេអូនេះអ្វីដែលខ្ញុំចង់ជម្រាបជូនដល់បងប្អូនទាំងអស់គ្នាទាំងអ្នកដែលមានស្នេហាហើយអ្នកដែលបែកបាក់ស្នេហាហើយឬអ្នកដែលមិនទាន់ទទួលបានស្នេហាពិតទេជារួមពីខ្ញុំទៅសូមឲ្យទាំងអស់គ្នាស្រឡាញ់ខ្លួនឯងសិនបង្វឹកខ្លួនឯងបង្រៀនខ្លួនឯងឲ្យស្មោះត្រង់ជាមួយខ្លួនឯងសិនហើយចេះមេត្តាឲ្យខ្លួនឯងសិននៅពេលដែលយើងចេះស្រឡាញ់ខ្លួនឯងចេះមេត្តាខ្លួនឯងតម្រង់ទិសដោយខ្លួនឯងហើយនៅពេលដែលយើងស្រឡាញ់នរណាម្នាក់ឬក៏នរណាម្នាក់ស្រឡាញ់យើងអានឹងយើងដឹងពីរបៀបថែរក្សាអ្នកដែលស្រឡាញ់យើងហើយរក្សាតម្លៃខ្លួនឯងឲ្យសមនឹងអ្វីដែលគេបានមកស្រឡាញ់យើងហើយអញ្ចឹងគឺផ្ដើមចេញពីខ្លួនឯងទៅមុនសិន